ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមួយគូទៀតហើយនៅសុកសុកចែកការចាប់ស្វាមីតែងខ្លួនបែបនេះបានសម្រេចបានប្រំភើពេកក៏ទម្លាយអារម្មណ៍ត្រង់ត្រង់ថាទោះគេថាតាមគេតែអូនមានក្តីសុខពេលបង ចាកកាលពីយប់ថ្ងៃទី18ខែកញ្ញាឆ្នាំ2021ទើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះមហាជនមិនតិចអ្នកទេផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញសុវិសានាំស្វាមីសំឡប់ចិត្តរបស់ខ្លួនធ្វើការតបតែងខ្លួនផ្លែកមួយបែបទៀតដើម្បីឡាយលក់ផលិតផលតាមអនឡាញដោយរាល់ដង ក្នុងការឡាយនេះមានអ្នកចូលមើល120K អណោះស្ទើរមិនគួរឲ្យជឿនឹងនឹកស្មានដល់ដែលជាចំនួនអ្នកមើលច្រើនបំផុតដែលអ្នកទាំងពីរធ្លាប់ធ្វើការឡាយពេលកន្លងទៅដែលអ្នកទាំងពីរបានបង្កឲ្យហ្វេនហ្វេនក៏ដូចជាពុកម៉ែបងប្អូនក្មេងចាស់ប្រុសស្រីផ្ទុះសំណើចសើចឡើងហៀរទឹកភ្នែកតាមពេញផ្ទះជាមួយកាយវិការការលេងទឹកមុខ លេងពាក្យសម្ដីនិងសកម្មភាពតេទៀងផ្សេងៗទៀតដែលមិនអាចជ្រាបរាប់អស់អត់ចាំយូរទេស្រាប់តែម្សិលមិញនេះនាថ្ងៃទី15ខែកញ្ញាឆ្នាំ2021ចែកការបានចាប់ស្វាមីឲ្យតែងខ្លួនឡើងផ្លែកនិងតេទៀងបំផុតដែររួចពលពាក្យមួយឃ្លាប្រាប់ថាចាប់ប្តីឡាយបានសម្រេចសប្បាយចិត្តចង់ហោះ ចង់បានបងបែបនេះរហូតបានទេចេះជួយឡាយប្រពន្ធរកស៊ីប្រពន្ធឡាយ5ឆ្នាំហើយហត់ណាស់ចង់បានបេះដូងនៅឡាយជាមួយបងប្អូនគ្រប់ត្រួតទេជួយអង្វរប្តីខ្ញុំឲ្យឡាយជាមួយខ្ញុំរហូតផងបានអត់ចែកការបន្ថែមថា ទោះគេថាតាមគេតែអូនមានក្តីសុខពេលបងនៅចិត្តអូនចង់ឲ្យបងនៅក្បែរអូនរហូតចែកការបន្តថាអូនមិនខ្មាស់គេទេដែលត្រូវគេថាយើងតាមគេតែអូនសប្បាយចិត្តខ្លាំងពេលបងធ្វើដើម្បីអូននៅក្បែរអូនចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំ